ស្វាគមន៍មកកាន់ដំណឹងអន្តរជាតិ Update Today ប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀរ ហ្សេឡែនស្គីបានមានប្រសាសន៍ថាលោកនឹងធ្វើការផ្លាស់ប្តូរមន្ត្រីបម្រើសេវាសន្តិសុខនិងមន្ត្រីរដ្ឋាភិបាលជាច្រើនអ្នកដើម្បីធ្វើការបង្ក្រាបអំពើពុករលួយគណៈសង្គ្រាមជាមួយរុស្ស៊ីជិតឈានដល់មួយឆ្នាំទៅហើយកំពុងតែបន្តយ៉ាងក្តៅគគុកនៅក្នុងសារវីដេអូថ្មីមួយដែលសារព័ត៌មានអាចារ្យសារ៉ាដកស្រង់បានលោក Zelensky មិនបានបញ្ជាក់អំពីឈ្មោះមន្ត្រីរូបណាដែលលោកត្រៀមដកចេញឡើយទេប៉ុន្តែបានសង្កត់ធ្ងន់ថាការរុះរើសមាជិកមន្ត្រីនឹងធ្វើឡើងនៅក្នុងពេលឆាប់ឆាប់នេះនៅក្នុងវីដេអូដដែលនោះលោកប្រធានាធិបតីវ៉ូឡូឌីមៀរ Zelensky បានលើកឡើងថាក៏សម្រេចចិត្តបានធ្វើរួចហើយអ្នកខ្លះនឹងដកចេញថ្ងៃនេះអ្នកខ្លះទៀតនឹងត្រូវបានដកចេញនៅថ្ងៃស្អែកចំពោះមន្ត្រីគ្រប់លំដាប់ថ្នាក់នៅតាមក្រសួងនិងរចនាសម្ព័ន្ធរដ្ឋាភិបាលនានាទាំងនៅក្នុងតំបន់និងក្នុងប្រព័ន្ធអនុវត្តច្បាប់ផងដែរភ្នាក់ងារកាសែតអ៊ុយក្រែនបានរាយការណ៍ថាសមាជិកនៃគណៈរដ្ឋមន្ត្រីមួយចំនួនរួមទាំងមន្ត្រីជាន់ខ្ពស់របស់អ៊ុយក្រែនផងដែរអាចនឹងត្រូវបានដកចេញភ្លាមៗនៅពេលដែលលោក Zelensky ធ្វើការរុះរើមន្ត្រីនៅក្នុងជួររដ្ឋាភិបាលមិនតែប៉ុណ្ណោះមន្ត្រីម្នាក់នៅក្នុងចំណោមអ្នកជិតស្និទ្ធជាមួយនឹងលោក Zelensky បានបង្ហើបថាមន្ត្រីពុករលួយដែលត្រូវបានរកឃើញអាចនឹងចាប់ដាក់ពន្ធនាគារហើយកាលពីថ្ងៃច័ន្ទម្សិលមិញនេះលោកប្រធានាធិបតីអ៊ុយក្រែនបានប្រកាសថាមិនអនុញ្ញាតឲ្យមន្ត្រីនៅក្នុងជួររដ្ឋាភិបាលណាម្នាក់ធ្វើដំណើរចេញទៅក្រៅប្រទេសនោះឡើយយ៉ាងណាមិញចំណាត់ការប្រឆាំងអំពើពុករលួយពីសំណាក់លោក Zelensky បានធ្វើឡើងបន្ទាប់ពីក្រសួងការបរទេសបានទិញស្បៀងអាហារឲ្យទាហាននៅក្នុងតម្លៃយ៉ាងខ្ពស់នាំឲ្យគ្រប់គ្នាមានចងល់យ៉ាងខ្លាំងចំពោះដំណើរការក្នុងការផ្គត់ផ្គង់ទាហានពីសំណាក់រដ្ឋាភិបាលសូមរំលឹកថាលោក Volodymyr Zelensky បានជាប់ឆ្នោតភ្លុកទឹកភ្លុកដីនៅក្នុងឆ្នាំ2019ក្រោមការសន្យាថាលោកនឹងធ្វើកំណែទម្រង់រដ្ឋាភិបាលឲ្យកម្ចាត់អំពើពុករលួយឲ្យបានបញ្ហានៃអំពើពុករលួយនៅក្នុងប្រទេសអ៊ុយក្រែននេះផងដែរគឺបានកើតឡើងយ៉ាងរ៉ាំរ៉ៃតាំងពីមុនរុស្ស៊ីបំផ្ទុះសង្គ្រាមឈ្លានពានទៅទៀតជាក់ស្ដែងបើតាមតារាងសន្ទុះនៃការវិភាគអំពើពុករលួយអន្តរជាតិ CPI បានបង្ហាញថាអ៊ុយក្រែនជាប់ចំណាត់ថ្នាក់លេខរៀងទី122នៅក្នុងចំណោម180ប្រទេសនៅខណៈនេះទាហានអ៊ុយក្រែននៅក្នុងសមរភូមិនៃតំបន់ហ្សូលីដាបានរងរបួសយ៉ាងច្រើនហើយក៏កំពុងតែសម្រាប់ព្យាបាលនៅផ្ទះប្រជាពលរដ្ឋស៊ីវិលនៅភូមិខាងកើតតំបន់ដូនេកស្របពេលដែលយន្តហោះកំពុងតែឆ្វែលចុះឆ្វែលឡើងនៅលើអាកាសយោងតាមសារព័ត៌មានរយទើបានបន្តឲ្យដឹងថាគេបានឃើញកងកម្លាំងជើងអាកាសអ៊ុយក្រែនបន្តបេសកកម្មនៅក្បែរទីក្រុងសូលីដាដែលជាទីក្រុងល្បីខាងជីករ៉ៃអំបិលហើយកាលពីពេលថ្មីៗនេះទីក្រុងខាងដើមត្រូវបានក្រុមហ៊ុនទាហានស៊ីឈ្នួលវ៉ាក់នឺប្រកាសគ្រប់គ្រងទាំងស្រុងតែម្ដងយ៉ាងណាមិញនៅក្នុងរូបភាពថ្មីដដែលទទួលបានគេបានឃើញទាហានរងរបួសជាច្រើនអ្នកត្រូវបានដឹកតាមឡានពេទ្យហើយអ្នកភូមិនៅក្បែរតំបន់បាក់មុតបានចេញក្រៅដើម្បីយកនំប៉័ងពីអ្នកស្ម័គ្រចិត្តចែករំលែកនៅក្នុងតំបន់លោកយូរីដែលជាពលរដ្ឋម្នាក់នៅក្នុងតំបន់បានប្រាប់រយទើថាគ្រប់យ៉ាងគឺផ្លាស់ប្ដូរគ្រប់ពេលដោយពេលខ្លះពួកគេយកនំប៉័ងមករាប់រយដើមពេលខ្លះកន្លះពាន់ដើមហើយជួនកាលអាចតិចជាងនេះទៅទៀត